បាទនេះគឺជា Clay អសស្អាតមួយផងដែរបាទឥឡូវយើងធ្វើដំណើរទៅមើលទាំងអស់គ្នាបងប្អូនបាទឥឡូវយើងពងជីធ្វើដំណើរទៅហើយបាទនៅតាមដងផ្លូវគឺថាព្រឹកសាគឺស្អាតមែនទែនជាស្រងាត់ដោយសារតែឥឡូវនេះគឺជារដូវវស្សាបងប្អូនបាទហើយគឺថាព្រៀងធ្លាក់មកគឺថាស៊ីមរៀបយើងគឺថាភាពខៀវស្រងាត់តែម្ដងបាទនេះគឺជាស្រះស្រង់តែម្ដងបាទស្រះស្រង់ក៏មើលទៅគឺថាស្រស់ស្រាយបងប្អូនបាទគួយលេងគឺថាស្រស់ស្រាយបាទឡោមុននឹងយើងទៅមើលថ្ងៃលិចបាទសារទាំងថ្ងៃដែរយើងទៅរយអីញ៉ាំនៅបដាសិនបាទទិញនំកទិញអីញ៉ាំទេណាបងប្អូនបាទហើយទៅពីញ៉ាំហើយយើងក៏បានត្រឡប់មកមើលថ្ងៃលិចវិញបាទបងប្អូនទីដឹងនៅណាដែរនេះបាទគឺនៅប្រាសាទប្រែរូបងប្អូនបាទប្រាសាទប្រែរូក៏ជាកន្លែងមើលថ្ងៃលិចដ៏ស្រស់ស្អាតមួយដែរបាទឥឡូវយើងកំពុងឲ្យធ្វើដំណើរទៅហើយបាទនេះគឺជាប្រាសាទប្រែរូបាទដូចយើងចូលពីច្រកខាងកើតបាទយើងដើរទៅមើលទាំងអស់គ្នាបងប្អូនកុំភ្លេចតាមដានមើលវីដេអូនេះផងថាតើថ្ងៃលិចនៅនឹងស្អាតអត់ណាតែបើបងប្អូនទៅមើលផ្ទាល់បានថាគឺកាន់តែស្អាតបងប្អូនបាទស្អាតមែនទែនកាសែតក៏ល្អអញ្ចឹងបាទមិនចាញ់បាក់ខែងប្រហែលទេបាទមុនយើងឡើងទៅមើលគឺយើងថតរូបសេរីមកប៉ុស្តិ៍ពីប៉ុស្តិ៍សិនណាបងប្អូនបាទដោយសារតែភាពយើងស្អាតដែរណាបាទហើយក៏យើងមើលទាំងលាក់រូបអីណារូបឆ្លាក់ក៏មានអីស្អាតថាបងប្អូនបាទមានក្បោកបាច់អីចឹងទៅណាបាទแล้วទៅពីយើងថតបានមួយសន្ទុះមួយមកបានយើងបាក់ឡើងទៅលើបងប្អូនបាទជួយយើងឡើងទៅលើដើម្បីមើលទេសភាពនេះយើងមើលពីលើទៅក្រោមបាទវាស្អាតទេបាទអានេះគឺយើងមាន4នាក់បងប្អូនបាទបាទមើលថ្ងៃលិចនេះមាន4នាក់បងប្អូនបាទឥឡូវបងប្អូនមើលថ្ងៃលិចបងប្អូនបាទតែស្អាតមែនទេបាទនេះអូស្អាតថ្ងៃនេះខ្ញុំទៅនោះមានពពកបាំងផងបងប្អូនបាទសម្រាប់មានពពកបាំងគឺតែកាន់តែស្អាតខ្លាំងតែម្ដងបងប្អូនបាទឥឡូវយើងកំពុងតែអង្គុយនិយាយលេងបងបាទអង្គុយនិយាយលេងគ្នាថតរូបលេងអញ្ចឹងទៅណាបងប្អូនបាទនេះគឺថាស្អាតមែនទែនបាទអង្គុយនិយាយលេងគឺនិយាយលេងបណ្ដើមើលថ្ងៃលិចបណ្ដើនិយាយរឿងនេះរឿងនោះអញ្ចឹងណាសប្បាយអញ្ចឹងទៅបាទសារពួកយើងជួបគ្នាម្ដងដោយសារយើងរវល់ការងាររៀងខ្លួនអញ្ចឹងណាបងប្អូនបាទឥឡូវយើងមើលថ្ងៃលិចវិញបងប្អូនគឺពណ៌គឺស្អាតមែនទែនបងប្អូនបាទកាន់តែលិចទៅបាំងពពកបងប្អូនបាទទៅពីមើលរួចហើយក៏យើងដើរត្រឡប់ទៅផ្ទះវិញបងប្អូនបាទមើលអញ្ចឹងរឿងភ្លឺក៏ពិតរឿងងឹតដែរហើយដោយសារតែថ្ងៃលិចហើយអញ្ចឹងអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូនេះជួបនៅវីដេអូក្រោយបាយជម្រាបលា